កម្មភាពសិស្សសាមគ្គីគ្នាសម្អាតបរិវេណសាលារៀនសម្អាតរូបសំណាក់ដើម្បីកុំឲ្យប្រឡាក់ការពារថារិសានេះប្រធាននេះអនុប្រធានអូសាច់ដុំគាត់ហត់ទេអត់សុបាយអត់ចុះសុបាយអត់អើសុបាយមិនសុបាយទេសុបាយប្រាយអត់ទៅមិនចេះតែដល់ទៅលើហ៎ហ៎ហ៎បាត់បង្ហាញសាច់ដុំគាត់
អូនបោះដើម្បីអីហ៎អូដើម្បីស្អាតជិតហើយណ៎អូនជិតហើយណ៎ហើយបាត់ហើយអូនហាត់ហាត់ណ៎ហាត់ហាត់តែសុបាយហ៎បាយសុបាយអត់បាយអូអើប្រាំងតាប្រាំងទៀតមកខោលើមកអឺសាច់ដុំធំសម្រាប់ទៅទៅស្អាតមកអូណែមើលសោះមុខមើលមុខឃើញអើនឹកឃើញតែផ្ទះតើគេអូនញ៉ាញ៉ាត់អឺហានអូនហាត់សម្បាក់សិនណាហានណាអូនណៅណៅបន្តទៀតអូនកៅកៅកៅអើកៅណាកៅស្រស់អមេហើយហាន់ណាអូនហាន់ណៅណៅអូអូដងលេងដាក់ដើមធំហ្មងចុះពំអើអួយអូនអើកៅអូWhat?
ហ្នឹងនេះសិស្សខ្លាំងលើកទឹកបានច្រើនអើរៀនហើយលត់ឲ្យវាណាមើលណាអើងាកមកនេះខ្ញុំទាំងអស់គ្នាមកចូលចង់ថតទៅ